ថ្មីបើកថ្មីបើករយៈពេល4ឆ្នាំហើយដែលតារាចម្រៀងស៊ូវីសាបានរៀបការជាមួយនឹងតារាប្រុសរូបសង្ហាថូមីបង្កើតគ្រួសារនិងទទួលបានចំណងដៃកូនស្រីមនោចិត្តម្នាក់ដែលពោពេញដោយសុភមង្គលលើពីនេះទៅទៀតតារាប្រុសស្រីទាំងពីររូបនេះបានចាប់ដៃគ្នាបង្កើតចំនួនយ៉ាងជោគជ័យនៅលើវិថីជីវិតជាស្វាមីភរិយាថែមទៀតផងយ៉ាងណាមិញខណៈពេលដែលកំពុងតែជោគជ័យលើមុខចំនួនព្រមទាំងជីវិតគ្រួសារកាន់តែមានសុភមង្គលថ្មីថ្មីនេះថូមីបានបង្ហោះសារយ៉ាងរំភើបចិត្តឥតឧបមាខណៈអ្នកនាងស៊ូវីសាពេលនេះកំពុងពពោះកូនក្នុងផ្ទៃមួយទៀតតែមិនទាន់បញ្ជាក់ពីអាយុនិងភេទកូនច្បាស់នៅឡើយទេស្របពេលដែលភរិយាកំពុងតែពពោះនោះដែរឃើញថាតារាស្រីស៊ូវីសាកាន់តែបង្ហាញនូវក្តីសុខខ្លាំងក្នុងជីវិតប្តីប្រពន្ធរបស់អ្នកទាំងពីរដោយទទួលបានការស្រឡាញ់ថ្នាក់ថ្នមយកចិត្តទុកដាក់មើលថែពីសំណាក់ស្វាមីលើពីនេះទៅទៀតថ្មីថ្មីនេះក៏បានឃើញអ្នកនាងស៊ូវីសាបង្ហោះសារទម្លាយពីអារម្មណ៍របស់ខ្លួនពេញដោយក្តីសុខយ៉ាងពេញទំហឹងនិងមានសំណាងដោយលើកសរសើរពីស្វាមីចំចំព្រមទាំងអរគុណដល់ស្វាមីចំពោះក្តីស្រឡាញ់ការមើលថែរូបនាងនិងកូនស៊ូវីសាបានរៀបរាប់ដូចនេះថាថាមិនចង់ផុសទេតែទប់ចិត្តវាមិនជាប់ពីទង្វើល្អមិនប្រែប្រួលរបស់បរិសម្នាក់នេះតាំងតែពីនៅជាមិត្តភក្តិរហូតក្លាយជាសង្សាររហូតក្លាយជាគូដណ្ដឹងរហូតក្លាយជាប្តីប្រពន្ធមានកូនពីរនាក់ទៅហើយបងនៅតែមិនប្រែប្រួលទង្វើល្អការមើលថែអូននិងកូនទំនួលខុសត្រូវកាតព្វកិច្ចមេគ្រួសាររួមទាំងជាមេដឹកនាំស្ថាប័នផ្សេងៗបងគឺតែងតែព្យាយាមធ្វើវាបានល្អណាស់ទោះបងកើតមកជាកូនអ្នកក្រពិតមែនតែបងបានតស៊ូមកដល់សប្តាហ៍នេះគឺបានជោគជ័យមួយផ្នែកទៅហើយនៃជីវិតតាំងពីបាតដៃទៅទេស្អាតរបស់យើងទាំងពីររហូតដល់បច្ចុប្បន្ននេះបងពូកែណាស់ព្យាយាមតស៊ូណាស់អូនអរគុណខ្លួនឯងជាដំបូងដែលជ្រើសរើសបុរសដ៏ល្អម្នាក់នេះចូលក្នុងជីវិតរបស់អូនហើយអរគុណជាពិសេសបំផុតគឺវត្តមានរបស់បងប្តីសម្លាញ់សង្ឃឹមថាតទៅមុខរហូតក្លាយទៅជាតាយាយចៅយើងបងនៅតែបែបនេះ Love you my hero ចិត្តនេះអូននិងកូនមានសំណាងតាមរយៈសារមួយឃ្លានេះធ្វើឲ្យ fan fan ដែលបានអានហើយពិតជាមានអារម្មណ៍រំភើបជំនួសអ្នកនាងស៊ូវីសានិងជូនពរឲ្យអ្នកទាំងពីរកាន់តែស្រឡាញ់គ្នាលោកល្អើនឹងគ្នាលុះថ្ងៃអវសានរៀងរៀងខ្លួនចំពោះអត្តបទព័រមីននេះដែរសូមបញ្ចប់តែប៉ុណ្ណេះឥឡូវយើងងាកមកចាប់អារម្មណ៍ទៅនឹងអត្តបទព័រមានថ្មីមួយទៀតដែលនិយាយអំពី GG ថាសក់ចិត្តយកសង្សារ3នាក់តារាសម្ដែងនឹងជាពិធីការនីរូបស្រស់កញ្ញាពេជ្រសូលីដាហៅជីជីដែលមុននេះទើបតែបង្ហាញមុខគូស្នេហ៍ជាលើកដំបូងគឺបរិសង្ហាតារាចម្រៀងថ្មីគៀនភីលីនោះសោកសោកស្រាប់តែនាងប្រកាសថាសោកចិត្តយកសង្សារ3តែនាងមិនធ្វើជាអ្នកទី3ដណ្ដើមសង្សារគេចដាច់ខាតពេជ្រសូលីដាបានសរសេរនៅក្នុងគណនី Facebook របស់នាងថាសោកចិត្តយកសង្សារ3តែខ្ញុំមិនធ្វើជាអ្នកទី3ដាច់ខាតគូបញ្ជាក់ថាការលើកឡើងរបស់ជីជីខាងលើនេះបានធ្វើឡើងបន្ទាប់ពីស្រីស្អាតរូបនេះបានបង្ហាញមុខគូស្នេហ៍របស់នាងជាលើកដំបូងដែលបរិសមានសំណាងបានคล้ายជាម្ចាស់បេះដូងស្រីស្អាតរូបនេះគឺជាតារាចម្រៀងថ្មីវ័យក្មេងរូបសង្ហានោះគឺលោកគឿននភិល័យនៅតាមបណ្ដាញសង្គមក៏ដូចជាការបង្ហាញខ្លួននៅទីសាធារណៈគេតែងតែឃើញតារាប្រុសស្រីមួយគូនេះបង្ហាញភាពស្និទ្ធស្នាលបន្ទាប់ពីពួកគេបានបង្ហាញម្ចាស់បេះដូងជាចំហខណៈដែលកន្លងទៅស្រីស្អាតជីជីតែងលេចលឺពាក្យចចាមអារាមថាមានប្រុសនេះប្រុសនោះតាមស្រឡាញ់តែនាងពុំចេញមុខទទួលស្គាល់ឬបង្ហាញមុខបរិសរូបណាជាគូស្នេហ៍នោះទេ
ធ្វើឲ្យបរិយាច្រើនដែលលួចស្រឡាញ់ស្រីស្អាតរូបនេះច្រណែននិងប្រក្មេងគឺនិភាលីដែលមានសំណាងបានកាយជាជីទៅថ្នាក់ថ្នមជាពិសេសស្នេហារបស់ពួកគេក៏ទទួលបានការគាំទ្រពីក្រុមគ្រួសារទាំងសងខាងផងដែរក្នុងនោះអ្នកនាងពេជ្រស្រីរតបងស្រីបង្ការរបស់ជីជីបានបង្ហាញការពេញចិត្តពេញថ្លើមនឹងអនាគតប្អូនថ្លៃរបស់ខ្លួនដែលជាតារាចម្រៀងវ័យក្មេងរូបសង្ហានេះផងដែរទោះជាយ៉ាងណាគេមិនទាន់ដឹងថាគូស្នេហ៍តារាមួយគូនេះនឹងមានគម្រោងដឹកដៃគ្នាចូលរួមការនៅពេលណានោះទេដោយសារតែពួកគេមិនទាន់ប្រកាសពីគម្រោងរៀបចំពិធីមង្គលការជាចំហនៅឡើយចំណែកការព្យាយាមតាក់ទងសួរនាំរបស់អ្នកព័ត៌មានក៏មិនបានសម្រេចដែរដោយសារតែពួកគេមិនទាន់ប្រកាសពីគម្រោងរៀបចំពិធីមង្គលការជាចំហនៅឡើយ។